ងបាយអារម្មណ៍លោកអ្នកមកស្ដាប់នៅបទចម្រៀងពីកម្មវិធីរបស់យើង3បទជាបន្តទៀតដែលបទចម្រៀងទី1មានចំណងជើងថាបុប្ផាកោះញែកជាការបកស្រាយដោយលោកគឹមខុនបាទសូមជម្រាបជូនបងប្អូនថាលោកគឹមខុនគឺជាម្ចាស់សំនៀងដើមបទបុប្ផាស្រុកលើចាចេះច្រៀងហ៎ខ្ញុំហ៎ចាអត់ទេរីមិតនាទេបទហ្នឹងបើបើសិនជាខ្ញុំច្រៀងទៅកែលោអឺលោកបងប្រុសគាត់ថាច្រៀងអត់ត្រូវហ៎អត់ទេគាត់ថាខ្លាចខ្ញុំហ្នឹងទៅដើមអាជីពគាត់អីចឹងណាចាប៉ុន្តែជម្រាបជូនថាបងប្រុសគីមខុនហ្នឹងគឺគាត់បានទៅរស់នៅឯប្រទេសគេចាថ្ងៃនេះគាត់បានអញ្ជើញមកគេថាអញ្ជើញត្រឡប់មកប្រទេសខ្មែរយើងវិញម្លេងស្រុកខ្មែរយើងទៅគាត់ក៏បានចូលរួមមួយកម្មវិធីប្រជុំតារាតន្ត្រីហើយក៏បានបងប្អូនដែលថាបងប្អូនគាត់ហ្នឹងក៏បានអញ្ជើញមកទស្សនាដោយដែលយើងខ្ញុំជម្រាបចាសួរគាត់ពីវគ្គនេះអញ្ចឹងចាអញ្ចឹងបងប្អូនទាំងអស់គ្នាដែលគាត់មកពីអាមេរិកចាជាមួយនឹងចាបងប្រុសគឹមខុនបាទចាហើយបទចម្រៀងទី2បាទមានចំណងជើងថាចាំនៅតែចាំជាការបកស្រាយដោយអ្នកនាងកែវបូរ៉ានិងបទទី3ជាការបកស្រាយរួមគ្នាពីលោកឈឿនអាដាមនិងកញ្ញាមឹងរីសាមានចំណងជើងថាសុំស្នេហ៍ព្រះពីផាត់សូមរីរីស្ដាប់នឹងទស្សនៈដូចតទៅអរគុណស្រុកកោះញែកខ្ញុំស្រាយផ្ដាយផ្ដាំលេខនេះយូរឆ្នាំទំរំជួបម្ដងឃើញមកដល់ណាអូនពោលដងដងអូនសូមថាបងដល់ព្រៃបំភ្លៃសូសៀងពីមួយឆោតរៀនណាំណោមឆ្លាហាអូនទឹកភូសាគ្រប់មកដល់ពោលបងព្រីផងសំស្រីពូជ្រែកបេះដូងមកចងលើទ្រូងចាអាចិនធាក់ណាក្ដីអូនជានារីស្មងចងមកពូប្ដីបែកយូរធ្លាឆ្នាំបីអូននៅចាំបងញ៉ែថ្ងៃស្អែកបងនេះកាយយកទាំងផ្កាបងញ៉ែទៅផងមានអ្នកមានគុណមានអូននេះបងទៅលេងត្រង់ម្ដងតាមប្ដីសំឡាញ់
អរគុណចាសសូមពេលសម្រាប់បន្តិចទៀតចានុកស្នេហ៍ពិតនេះ